សិល្បៈការនីភាពយន្ត5ចំនួននិងជាភរិយាទី1របស់លោកនុកណែមលោកយាយដួងតារានុកណែមកំពុងរស់នៅក្នុងជីវភាពក្រីក្រគ្មានទីពឹងសុំតែចម្រុកតូចមួយរស់នៅក្នុងជីវិតចុងក្រោយប៉ុណ្ណោះសាប៊ូកក់សក់និងក្រែមមិនទុនសក់ឃ្យូរីឯកទេសព្យាបាលសក់ខូចធ្វើឲ្យសក់ទុនរលោងសរសៃសក់រឹងមាំជួយឲ្យសក់មានសំណើមគ្លីនិកវឌ្ឍនវិជ្ជាជាគ្លីនិកប្រចាំគ្រួសាររបស់លោកអ្នក យោងតាមទំព័រ Facebook របស់ក្រុមព្រះសូរិយាដែលបានចេញផ្សាយនៅយប់ថ្ងៃទី18ខែតុលាឆ្នាំ2021នេះបានសរសេររៀបរាប់ថាលោកយាយដួងតារាឆ្នាំនេះមានអាយុ82ឆ្នាំហើយកំពុងរស់នៅក្នុងជីវភាពខ្វះខាតលំបាកជាខ្លាំងខណៈដែលមិត្តសិល្បករដូចគ្នានិងមហាជនមួយចំនួនបាត់ដំណឹងលោកយាយឆឹងក្រោយពេលដែលលោកយាយធ្លាក់ខ្លួនឈឺមិនអាចបម្រើសិល្បៈបានហើយជីវិតលោកយាយកាន់តែដុនដាបទៅៗក្រោយពីកូនស្រីបង្កើតជាទីពឹងតែ មួយរបស់លោកយាយក៏បានលាចាកលោកដោយជំងឺមហារីកជីវិតកាន់តែលំបាកទៅលោកយាយធ្លាក់ខ្លួនរស់នៅជាមួយនឹងអ្នកសប្បុរសម្នាក់ដែលរាប់អានគ្នាតាំងពីក្នុងរបបខ្មែរក្រហមហើយបន្ទុករសារក៏បានធ្លាក់ទៅលើចៅស្រីតែមួយគត់របស់លោកយាយដែលកំពុងជាប់សិក្សានៅឡើយដែលបានដឹងអំពីទុក្ខលំបាករបស់លោកយាយដូច្នេះកាលពីថ្ងៃទី 16ខែតុលាឆ្នាំ2021លោកជំទាវសុកស៊ីថនអនុប្រធានកិត្តិយសនៃក្រុមព្រះសូរិយានិងលោកយាងវ៉ាន់ឌីប្រធានក្រុមព្រះសូរិយា វិរៈវារានីអនុប្រធានក្រុមព្រះសូរិយានិងលោកជាវណ្ណាតតំណាងក្រុមហ៊ុនបូរី CF វីឡាព្រមទាំងក្រុមការងារបានប្រមូលមតិគ្នានាំយកអំណោយមួយចំនួនដែលនៅក្នុងនោះមានទាំងគ្រឿងឧបភោគបរិភោគមួយចំនួនធំរួមជាមួយនឹងថវិកាចំនួន 60,000 រៀលជូនលោកយាយដែលផ្ទាល់នៅក្នុងភូមិបាក់ចិញ្ចៀនឃុំត្រពាំងកងស្រុកសំរោងតងខេត្តកំពង់ស្ពឺនៅក្នុងចំនួននោះដែរលោកយាយបានសម្ដែងអារម្មណ៍រំភើបរីករាយលីនឹងការក្តុកក្តួលអារម្មណ៍ទឹកភ្នែកហូរ លោកយាយក៏ចង់ទៅសម្ដែងភាពយន្តបន្តប៉ុន្តែដោយសារតែជំងឺមិនអាចធ្វើឲ្យលោកយាយទៅបានបំណងចុងក្រោយរបស់លោកយាយចង់សុំតែកូនផ្ទះតូចមួយប៉ុណ្ណោះដើម្បីរស់នៅដោយលោកយាយមិនចង់បានអ្វីច្រើននោះទេក្រុមព្រះសូរិយាក៏បានអំពាវនាវយ៉ាងទទូចសុំសប្បុរសជនខ្មែរទាំងនៅក្នុងស្រុកនិងក្រៅស្រុកទាំងអស់មេត្តាជួយលោកយាយតាមកម្លាំងសទ្ធា តាមរយៈចៅស្រីរបស់លោកយាយដែលមានឈ្មោះថាយ៉ារ៉េតដែលមានលេខទូរស័ព្ទ0965 71 11 406លោកយាយដួងតារាដែលគេស្គាល់នាមថាលោកស្រីនុបណែមបានចូលបម្រើក្នុងវិស័យសិល្បៈតាំងពីដើមទសវត្សរ៍ 60ក្នុងខ្សែភាពយន្តដំបូងរបស់លោកយាយគឺរឿងរលកវាសនា នៅពេលនោះលោកយាយក៏បានរួមមេត្រីស្នេហាជាមួយតារាភាពយន្តនប់ណែមដោយមានកូនប្រុសស្រីពីរនាក់រួមគ្នាលោកយាយបានសម្ដែងភាពយន្តជាច្រើនដូចជារឿងសប្រសិទ្ធរឿងលោហិតវាសនារឿងប្រហាដួងចិត្តរឿងទឹកឆេងរឿងស៊ីយិនគួយរឿងកន្សែងស្លាដកជាដើមក្រោយរបបខ្មែរក្រហមលោកយាយវិលត្រឡប់មកបម្រើសិល្បៈភាពយន្តវិញហើយក៏មានឈ្មោះល្បីល្បាញតែម្ដងជាអកុសលកូនៗដែលជាដំណាក់ឈាមរបស់តារាភាពយន្តនប់ណែមទាំងពីររូប បានបាត់ស្រមោលពីផែនដីនេះទៅហើយដែលកូនច្បងឈ្មោះនប់ណែមវិរៈបានបាត់ដំណឹងសូនជាងដប់ឆ្នាំមកហើយក្រោយពីធ្វើពលករនៅប្រទេសថៃនិងលោកយាយគិតថារូបគេប្រកាសជាស្លាប់ជាមិនខានហើយកូនស្រីទី2ឈ្មោះនប់ណែមចរិយាក៏បានលាចាកលោកកាលពីឆ្នាំ2020ដោយសារតែជំងឺមហារីកទៀតប្រសិនបើបងប្អូនចង់ចូលរួមបរិច្ចាគថវិកាជួយទៅដល់លោកយាយសូមទំនាក់ទំនងទៅកាន់ចៅស្រីរបស់គាត់ផ្ទាល់តាមរយៈគណនីខាងលើដោយផ្ទាល់ក្រុមព្រះសូរិ